មកមកមើលរបៀបធ្វើសិតប៉ក់ដំបូងយើងយកសិតប៉ក់ទៅស្រោះឲ្យឆ្អិនឲ្យនេះចឹងបន្ទាប់មកយើងឆាផ្សិតប៉ក់ជាមួយនឹងម្រះព្រៅនៅទាំងដំបូងឡើយបុកគ្រឿងម្ទេសខ្ទឹមអីចឹងណាយើងដាក់ឆាមកត្រឡប់ចូលត្រឡប់ឡើងត្រឡប់ចូលត្រឡប់ឡើងមកហើយបន្ទាប់ពីត្រឡប់ចូលត្រឡប់ឡើងគ្រឿងយើងឈ្ងុយហើយឡើងនេះហើយយើងចាប់ផ្ដើមដាក់គ្រឿងក្រិចយើងចូលហ្នឹងណាដូចជាសាច់យើងដាក់សាច់មកសាច់យើងចង់ប្រើសាច់អីក៏បានដែរអ្នកនរគ្នាស្រេចលើយើងចង់ស្លចឹងណាហើយអំបិលស្ករប៊ីចេងរ៉ូឌីអីចឹងទៅតាមចំណងចំណូលចិត្តអ្នកទាំងអស់គ្នាដែលចង់ញ៉ាំណោះដាក់តិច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 ទៅតែបើចង់ពុកឆ្អឹងនេះដាក់ច្រើនតើអនាគតត្រូវអត់ដល់មកក៏អ្នកទាំងអស់គ្នាដាក់ផ្សិតប៉ក់ចូលតតែតិចឲ្យតិចទៀតណាផ្សិតប៉ក់ដំបងឡើយអ្នកទាំងអស់គ្នាទៅស្ងោឲ្យឆ្អិនឲ្យផុយសិនណាមិនយើងឆាទៅមិនឆ្ងាញ់អូបញ្ចូលសលេងនេះទេលប់លែទៅទៅពីម្ដងដាក់ផ្សិតប៉ក់ម្ដងដាក់ស្ករដែលបានមើលវីដេអូអីកាត់យកកាត់យកដាក់សលេងយកទៅម្ដងអាហាហាអឺយើងអត់មានទឹកប្រេងខ្យងក៏យើងប្រើទឹកស៊ីអ៊ីវទៅអ្នកទាំងអស់គ្នាក៏ឆ្ងាញ់ដូចតែគ្នាទេរសជាតិផ្អែមតែមកយើងដាក់ផ្សិតប៉ក់នេះយើងស្ងោរឆ្អិនហ្នឹងហើយដាក់ចូលភ្លក់ទៅតែបច្ចេកហាណាផ្សិតប៉ក់ត្រូវតែឆ្អិនឲ្យផុយមិនឆ្ងាញ់ណាបើនៅបើបើអ្នកខ្លះក៏អត់ចេះញ៉ាំក៏អត់ចេះញ៉ាំវាសាអីសបកវារៀងហឹងតែសាច់ខាងក្នុងវាផុយភក់ផក់ហើយពេលយើងញ៉ាំទៅឮដូចផ្ទុះគ្រាប់បែកយ៉ាងផក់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 យ៉ាងណាហ្នឹងហើយអ្នកនរគ្នាបន្ទាប់ពីសិតផក់ចឹងហើយយើងក៏យើងដាក់ម្រះព្រៅចូលទៅអញ្ចឹងណាបន្ទាប់ពីដាក់ម្រះព្រៅហើយអ្នកនរគ្នាកូរវិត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 ទៅបន្ទាប់ពីកូរវិតឆ្អិនហើយអីហើយមានអីទៀតក្រៅពីអ្នកទាំងអស់គ្នាដួសដាក់ចានបន្ទាប់ពីដួសដាក់ចានហើយបញ្ចូលសំឡេងមុនវីដេអូទៀតអូតប៉ែលបន្ទាប់ពីដួសដាក់ចានហើយក៏ហូបទៅណាណោះឆ្អិនបាត់។